បាទសួស្តីពីផ្ទះសម្ភារៈប្រើប្រាស់ជប៉ុនឥឡូវអានេះយើងរាយរាប់ហើយជើង snare តុំហើយនឹងជើងឆាបនៅសល់មួយនេះខ្ញុំអង្គុយលើនេះគឺកៅអីសម្រាប់ drummer បាទសម្រាប់អ្នកលេងស្គរបាទមកទឹកមកពីជប៉ុនណាបងប្អូនជើងវាឃើញអញ្ចឹងទេប៉ុន្មណាប្រភេទដៃ inox ស៊ីនដៃ inox សុទ្ធមិនច្រេះមិនអីទេបងប្អូននៅខ្ចៅនៅខ្យងអីសេរីមកចប់ហើយមកវាតាមមកនេះបងប្អូនណាតាមមកហើយជើងនោះមកភៀលអានោះភៀលដែរអានេះមិនដឹងជាមកអីទេដូចតន់មើលមកមិញបាទសម្រាប់កៅអីសម្រាប់អ្នកលេងស្គរនេះគឺឬក៏ chair drum drummer chair នេះគឺស្អាតណាស់បងប្អូនមកតាមមកមួមបងប្អូនណាមួមនេះបងប្អូន made in Taiwan Jagesta តាមមកបាទសម្រាប់កៅអីនេះតម្លៃលក់45ដុល្លារបងប្អូន45ដុល្លារស្អាតអាចសេរីខ្ទាបខ្ពស់តាមតម្រូវការតាមចំហកម្ពស់បងប្អូនបាទ45បងប្អូនស្អាតបងប្អូនស្អាតប្រើរាប់ឆ្នាំប៉ុណ្នេះបែកក្អីនៅទុនល្អប្រើប្រាស់តិចទេនេះខ្ញុំសិនបងប្អូនមានតម្រូវការសំជើញសម្រាប់ chair drummer នេះគឺតម្លៃ45ដុល្លារនោះ40 35 45